ប្រទេសជប៉ុនបានចល័តយន្តហោះចម្បាំងរបស់ខ្លួនក្រោមស្ថានភាពបន្ទាន់តើអ្វីជាមូលហេតុដែលធ្វើឲ្យជប៉ុនធ្វើបែបនេះសូមទទួលជ្រាបសេចក្តីរាយការណ៍ក្រសួងការបរទេសជប៉ុននៅថ្ងៃសុក្រទី13ខែកញ្ញានេះបានឲ្យដឹងថាខ្លួនបានចល័តយន្តហោះចម្បាំងភ្លាមៗបន្ទាប់ពីយន្តហោះយោធារុស្ស៊ីហោះក្រវ៉ែជុំវិញប្រទេសជប៉ុនជាលើកដំបូងនៅក្នុងរយៈពេល5ឆ្នាំមកនេះនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP តាមក្រសួងការបរទេសជប៉ុនចាប់ពីព្រឹករហូតដល់រសៀលថ្ងៃប្រហ័សសប្តាហ៍នេះយន្តហោះទម្លាក់គ្រាប់បែករុស្ស៊ីធូ142បានហោះចេញពីសមុទ្រស្ថិតនៅចន្លោះរវាងប្រទេសជប៉ុននិងកូរ៉េខាងត្បូងឆ្ពោះទៅកាន់កោះអូគីណាវ៉ានៃភាគខាងត្បូងប្រទេសជប៉ុនបន្ទាប់មកយន្តហោះទម្លាក់គ្រាប់បែកនេះបានហោះនៅក្នុងទិសដៅឆ្ពោះទៅកាន់ទិសដៅខាងជើងលើមហាសមុទ្រប៉ាស៊ីហ្វិកនិងបញ្ចប់នៅការហោះហើរនៅលើកោះហុកកៃដូនៃភាគខាងជើងប្រទេសក្រមមន្ត្រីជប៉ុនបាននិយាយថាយន្តហោះរុស្ស៊ីមិនបានហោះចូលក្នុងដែនអាកាសជប៉ុននោះទេប៉ុន្តែបានហោះពីលើតំបន់វិវាទដែនទឹករវាងជប៉ុននិងរុស្ស៊ីក្រសួងការបរទេសជប៉ុនបានបន្ថែមថាជាការឆ្លើយតបខាងក្រសួងបានចល័តនៅយន្តហោះច្បាំងក្រោមស្ថានភាពបន្ទាន់ក៏បញ្ជាក់ផងដែរថាលើកចុងក្រោយបំផុតដែលយន្តហោះយោធារុស្ស៊ីហោះក្រវ៉ែជុំវិញប្រទេសជប៉ុនគឺកើតមានឡើងនៅក្នុងឆ្នាំ2019តែយន្តហោះទម្លាក់គ្រាប់បែករុស្ស៊ីនៅពេលនោះគឺមិនបានហោះចូលក្នុងដែនអាកាសជប៉ុននោះទេកាលពីដើមសប្តាហ៍នេះនាវាច្បាំងរុស្ស៊ីនិងចិនក៏បានចាប់ផ្ដើមផងដែរនៅការធ្វើសមយុទ្ធយោធារួមគ្នានៅឯតំបន់សមុទ្រជប៉ុនទិញផ្ទះទទួលបានកម្ពុលរថយន្តទំនើបឡានជែតធួយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗនិងការបញ្ចុះតម្លៃច្រើនទៀតក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះពីបុរីមេគង្គឡែន